អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រី។ដឹងមូលហេតុដែលតារាចម្រៀងលោក G David សម្ដែងចិត្តទៅបោះដោយសារតែរឿងមួយនេះ។ចាតើមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា។កាលពីពេលថ្មីៗនេះក្រៅពីលតេងរថយន្តទំនើបររយជូនតេបោះព្រឹករួចហើយមកតារាចម្រៀងងួនច័ន្ទ David ជាតែបងខុសសាផ្លែៗដល់ថ្នាក់ធ្វើឲ្យមហាជនទូទៅមានការងឿងឆ្ងល់យ៉ាងខ្លាំងដោយកាលពីម្សិលមិញនេះមហាជននិងអ្នកគាំទ្រកាន់តែមានការភ្ញាក់ផ្អើលបន្ទាប់ពីតារាចម្រៀងរ៉េបលោកងួនច័ន្ទដេវីតបានបង្ហោះនៅវីដេអូនៅវត្តអារាមហាក់បីដូចជាកំពុងរៀបចំកម្មវិធីបំបុះក្នុងវីដេអូនោះដែរប្រហែលជា72នាទីតែប៉ុណ្ណោះពីសកម្មភាពដែលដោយទៅនឹងការបំបុះនេះ ដែលធ្វើឲ្យអ្នកគាំទ្រសង្ស័យថាតារារូបនេះសម្រាប់ចិត្តសាំងភ្នួរដោយឡែកការយល់ខើញរបស់មហាជនគឺពិតជាត្រូវណាស់ដោយកញ្ញាតេបូប្រឹកបានបង្ហោះសាហើយនឹងរូបភាពជាមួយនឹងលោកងួនច័ន្ទដេវីនដោយសរសេររៀបរាប់ថាពិធីសួតមុនបំពោះនេះតារាចម្រៀងស្រីរូបនេះបន្តទៀតថាថ្ងៃនេះខ្ញុំនៅហៅដេវីតដេវីតបានតែចាំពីស្អែកទៅ គឺត្រូវហៅលោកបងហើយតាមស្រួលណាបងធ្វើតាមអារម្មណ៍ក្រោយពីឃើញងួនច័ន្ទដេវីតបួសបានធ្វើអមហាចុលជាច្រើនមានចម្ងល់នឹងចង់ដឹងថាតើមូលហេតុអ្វីបានជាលោកសម្រេចចិត្តបួសដោយលែកមុននេះបន្តិចនេះថ្ងៃដដែលលោកដេវីតបានចេញមកបកស្រាយការពិតផ្ទាល់ដោយបញ្ជាក់ពីមូលហេតុដែលលោកបានមកបួសនេះលោកប្រាប់ថា ដោយសារតែមួយរយៈពេលនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ចង់រំងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យពុទ្ធសាសនាខ្ញុំសម្រេចចិត្តឋាននឹងបួសក្នុងរយៈពេលនេះតទៅដោយមិនទាន់កំណត់ពេលវេលាណាមួយទេដែលត្រូវត្រឡប់ទៅវិញចាស់នេះគឺជាការបញ្ជារបស់លោកមូនច័ន្ទដេវីតបន្ទាប់ពីធ្វើការសាងភ្នួធ្វើឲ្យមហាជូនជាចរើនមានចំងល់ការបកស្រាយរបស់លោក គឺគាត់ត្រូវការភាពស្ងៀមស្ងាត់ចង់រំងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យពុទ្ធសាសនាហើយចំណាយពេលវេលាពេលណាដែលត្រូវសឹកវិញនោះគឺលោកមិនតวนកំណត់នោះទេមិនតែរងចាំមើលទាំងអស់គ្នាចា៎ហើយតេកតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា